mo pizza global. ជាមួយនឹងកាហ្វេអ៊ីនវីតាមីន B3 និងសារកសៃហាំតាប់ឆាយតាមម្ដងហើយដើម្បីជំរុញភាពសុខភាពជាមួយរសជាតិដិតអារម្មណ៍ហាំតាប់ឆាយលើកឆាមអីទៀតស្មានតែខ្ញុំចង់ឈឺមែនប៉ានណដុលអិចតាមានប្រសិទ្ធភាពបន្ធូរការឈឺចាប់ខ្លាំង